ប្រើមនុស្សដែលមានសមត្ថភាពពិតប្រាកដហើយប្រើឲ្យចំជំនាញដល់គាត់ចេះពិតប្រាកដអាហ្នឹងបើគាត់អាចចម្រើនទៅមុខបានប្រសិនបើយើងប្រើគាត់មិនចំជំនាញមិនចំជំនាញទេទោះបីជាគាត់ចេះប៉ុណ្ណាក៏ដោយប៉ុន្តែបើប្រើខុសជំនាញមានន័យថាស្រលបងមន់ក៏មិនរីចម្រើនបានទេជំរាបសួរសំឡេងត្រង់បងប្អូនជនរួមជាតិពិសេសគឺហ្វេនរបស់ខ្ញុំម៉ាកគឹមហៀងទាំងអស់ជាទីគោរពរាប់អាន ថ្ងៃនេះខ្ញុំមកគឹមហៀងមានប្រធានបទថ្មីមួយទៀតចង់ចែករំលែកទៅដល់បងប្អូនជនជាតិទាំងអស់ពិសេសគឺយុវជនកម្ពុជាប្រធានបទថ្ងៃនេះដែលខ្ញុំលើកឡើងគឺតកតទៅនឹងរឿងដែលថាតើក្រោយចប់ ខែ9ណាពីពាន់23មួយហ្នឹងគឺបង្ហាញថាកម្ពុជាយើងបានចាក់វ៉ាក់សាំងទៅដល់ប្រជាជនពេញវ័យហ្នឹងបានកៅសិបបីភាគរយជាងហើយដល់ពេលយើងចាក់ឲ្យប្រជាជនដែលថាវ័យក្មេងចន្លោះដល់ពី15ហ្នឹងគឺបាន80%ជាងហើយហើយបើយើងនិយាយទៅការចាក់របស់យើងគឺលើសពីកម្រិតដែលគេថាយើងចូលក្នុងប្រទេសដែលបៃតងគឺប្រទេសដែលល្អហើយកម្រិតចាក់វ៉ាក់សាំងហ្នឹងគឺជាប្រទេសសុខភាពអញ្ចឹងចង់មិនចង់ប្រទេសយើងនឹងបើកឡើងវិញ អញ្ចឹងនៅពេលដែលប្រទេសកម្ពុជាបើកសេដ្ឋកិច្ចឡើងវិញថាតើយើងគួរធ្វើអីពាក្យថាយើងនៅពេលនេះគឺអាចសំដៅទៅលើថាពិភពលោកទាំងមូលក៏បានព្រះរាជាណាចក្រកម្ពុជាទាំងមូលក៏បានផ្នែកឯកជនក៏បានក្រុមហ៊ុនក៏បានខ្លួនឯងក៏បានប៉ុន្តែដោយសារខ្ញុំមកគឹមហៀងគឺគ្រាន់តែជាអ្នកសិក្សាឬសូត្រធម្មតានិងជាអ្នករកស៊ីធម្មតា អញ្ចឹងថ្ងៃនេះគឺខ្ញុំបាននិយាយថាតើយើងគួរធ្វើអ្វីក្រោយចប់កូវីដដោយផ្ដោតសំខាន់ទៅលើតែផ្នែកឯកជននិយាយរួមគឺតកតទៅនៅផ្នែកសេដ្ឋកិច្ចនិងសង្គមតែប៉ុណ្ណោះជារួមបើតាមការមើលឃើញទៅប្រហែលជាចុងឆ្នាំនេះយ៉ាងយូរគឺកម្ពុជានឹងបើកឡើងវិញហើយអញ្ចឹងយើងគួរធ្វើអីខ្ញុំចង់ស្ដាប់ផ្ដាមជាដំបូងគឺនិយាយពីការអប់រំរបស់សិស្សអរិយាពេលមួយឆ្នាំជាងនេះគឺការសិក្សារបស់សិស្សកម្ពុជារងប៉ះពាល់
យើងនៅភ្នំពេញសាលាភៀកតិចដែលអាចរៀនតាមអនឡាញសាលាភៀកច្រើនគឺមិនអាចរៀនអនឡាញបានទេដោយសារការសិក្សាកម្រិតបើនិយាយពីនៅខេត្តនៅស្រុកវិញគឺសង្ឃថាសរុបពងមន់ហើយការសិក្សាអនឡាញយើងគឺអត់ដំណើរការល្អទេដោយសារតែបច្ចេកវិទ្យាយើងនៅមានកម្រិតអញ្ចឹងរយៈពេល1ឆ្នាំដែលសិស្សមិនបានទៅសាលារៀនតើមានអ្វីកើតឡើងប្រកបណាស់ការអប់រំរបស់ក្មេងៗដែលជាតំពាំងសន្តិសុខកម្ពុជាគឺរងប៉ះពាល់យ៉ាងដំណំយុវជនជាតំពាំងស្នងរុស្សីចុះបើសិនជាយុវជនមិនចេះអសតើនឹងមានអ្វីកើតឡើងគឺវានឹងផលនាំផលរបស់ធំធេងណាស់ដល់សង្គមជាតិក្នុងក្រោយមួយឆ្នាំនៃការមិនរៀនរបស់ក្មេងដែលអាយុពី6 7 10ឆ្នាំជាងដែលមិនបានរៀនអសហ្នឹងពីដើមគាត់ចេះខ្លះគាត់អាចបាត់មកគាត់នឹងភ្លេចវិញអានោះគឺរឿងធំហ៎អញ្ចឹងចង់មិនចង់នៅពេលដែលបើកប្រទេសបើកសាលារៀនឡើងវិញអ្វីដែលជាការងារសំខាន់គឺផ្ដោតអារម្មណ៍ខ្លាំងបំផុតទៅលើយុវជនពិសេសគឺថ្នាក់បឋមថ្នាក់បឋមហ្នឹងគឺជាមូលដ្ឋានគ្រឹះរបស់មនុស្សពេញវ័យរបស់សង្គមជាតិថ្ងៃក្រោយហើយអញ្ចឹងជារួមថ្នាក់បឋមហ្នឹងគឺត្រូវតែពង្រឹងប្រតិបត្តិដល់ពិសេសគឺការយកចិត្តដាក់ពីអាណាព្យាបាលគ្រូបង្រៀននិងក្រសួងអប់រំចុះក្រៅពីថ្នាក់បឋមក្រៅពីថ្នាក់បឋមហើយយើងមានថ្នាក់អនុវិទ្យាល័យនិងវិទ្យាល័យក៏ត្រូវតែពង្រឹងឡើងវិញដែរជាទូទៅការសិក្សានៅកម្ពុជាយើងគឺផ្ដោតអារម្មណ៍ទៅលើមេរៀនចាស់ចាស់ច្រើនពេកវានិយាយទៅទ្រឹស្ដីច្រើនពេកដល់ពេលអញ្ចឹងប្រព័ន្ធអប់រំនៅនេះគឺគួរតែមានបច្ចុប្បន្នភាពឲ្យបានល្អឲ្យទាន់ប្រទេសជាច្រើនក្រៅពីថ្នាក់មូលដ្ឋាន12ហើយគឺយើងមានថ្នាក់មហាវិទ្យាល័យជារួមប្រជាជនកម្ពុជាយើងពិសេសយុវជនយើងគឺមានទម្លាប់មួយគឺចង់ធ្វើមេចង់រៀនអ្វីចប់ហើយគឺធ្វើមេហ្មងទាំងដែលខ្លួនឯងគ្មានលទ្ធភាពគ្មានសមត្ថភាពប៉ុន្តែបែរជាចង់ធ្វើមេប្រសិនបើសួរនិស្សិតដែលចប់បាក់ឌុប100នាក់គឺអាចមានលើសពី50%គឺគាត់ចង់រៀនជំនាញមួយដែលចប់ចេញមកគឺគាត់ធ្វើមេគេហ្មងនោះគឺជាកំហុសដ៏ធ្ងន់ធ្ងរបំផុតដែលគួរតែពិចារណាកម្ពុជាគឺជាប្រទេសដែលកំពុងមានការអភិវឌ្ឍមធ្យមកម្រិតអញ្ចឹងវាទាមទារនៅបច្ចេកទេសបច្ចេកវិទ្យាច្រើនជាងការងារការិយាល័យសក្កិតទៅមើលថាតើធ្វើស្រែ1ហិកតារយៈពេល1ឆ្នាំបានផលគិតចលុយប្រមាណ3ទៅ500ទេ
ប៉ុន្តែទូរស័ព្ទ iPhone 1ដែលចំណាយថ្លៃដើម200ដុល្លារជាងលក់បាន1000ជាងហើយក្នុងមួយខែក្នុងមួយថ្ងៃមួយឆ្នាំលក់បានប្រមាណ10000ប្រមាណ400000ប្រមាណលានទូរស័ព្ទអញ្ចឹងការងារដែលកម្ពុជាគួរតែផ្ដោតអារម្មណ៍ទៅលើថ្ងៃអនាគតពិសេសនិស្សិតកម្ពុជាគឺគួរតែកែប្រែទម្លាប់រៀនដើម្បីធ្វើមេគេមកជាទម្លាប់រៀនដើម្បីធ្វើការខ្លួនឯងគឺប្រារម្ភលើបច្ចេកវិទ្យាឲ្យបានច្រើនតិចព្រោះប្រសិនបើនិស្សិតនៅតែមានអារម្មណ៍ថារៀនចប់ដើម្បីរៀនខាងធនាគាររៀនខាងគ្រប់គ្រងរៀនខាងអ្វីផ្សេងៗគឺវាអត់មានការងារគាត់ធ្វើទេប៉ុន្តែបើរៀនខាងបច្ចេកទេសគឺវាអាចល្អអានេះគឺនិយាយពីការអប់រំចូលនិយាយពីផ្នែកឯកជនវិញក្រោយចប់ Covid ក្នុងសម័យ Covid ហ្នឹងគឺយើងបានរៀនមេរៀនជាច្រើនដែលដឹងថានរណាជានរណាពិតប្រាកដហើយគឺមានន័យថាក្រុមហ៊ុនឯកជនជាច្រើនដែលគ្មានសមត្ថភាពគ្មានលទ្ធភាពគ្រាន់គាត់ត្រូវបិទទ្វារក្រុមហ៊ុនដែលមិនបិទទ្វារគាត់ក៏រងនៅផលប៉ះពាល់ដោយសារតែចរន្តសេដ្ឋកិច្ចមិនល្អមកពី Covid ច្រើនដែរអញ្ចឹងអ្វីដែលបានបន្សល់ពី Covid ក្រោយពេលដែលយើងឯងនឹងបើកប្រទេសឡើងវិញក្នុងពេលឆាប់ឆាប់ហ្នឹងគឺមេរៀនឲ្យមនុស្សច្រើនថាតើក្រុមហ៊ុនមួយណាមានលំនឹងជាងក្រុមហ៊ុនមួយណាអ្នកណាខ្លាំងជាងនរណាគេតែនិយាយពាក្យថាក្នុងសម័យ Covid ឬគេចប់គេមិនរំពឹងថារោស៊ីចំណេញប្រមាណទេអ្វីដែលគេចង់បានគឺថាក្រុមហ៊ុនហ្នឹងនៅរក្សាអាជីវកម្មបានឲ្យរអត់អ្វីដែលយើងគួរធ្វើក្នុងនាមជាអ្នកធ្វើការនៅក្រុមហ៊ុននីមួយៗនៅក្រៅចាក់ Covid គឺពង្រឹងសមត្ថភាពខ្លួនឯងឲ្យបានខ្លាំងក្លាជាងមុនពិសេសគឺផ្នែកបច្ចេកវិទ្យាហើយនៅគំនិតច្នៃប្រឌិតCovid បានធ្វើឲ្យក្រុមហ៊ុនជាច្រើនត្រូវបិទអាជីវកម្ម Covid បានធ្វើឲ្យមនុស្សជាច្រើនបាត់បង់ការងារធ្វើអញ្ចឹងពេលដែលចប់ Covid គឺនឹងមានតម្រូវការបុគ្គលិកឡើងវិញហើយក្រុមហ៊ុនជាច្រើននឹងបង្កើតឡើងវិញប៉ុន្តែជាមួយលក្ខខណ្ឌឬបុគ្គលិកតឹងជាងមុនប្រសិនបើយើងមិនមានគំនិតច្នៃប្រឌិតអត់ចេះបច្ចេកវិទ្យាអត់មានអ្វីចាំបាច់ជាងមុននេះគឺយើងនឹងមិនអាចរកងារបានល្អបានទេពីព្រោះក្រុមហ៊ុនដែលបិទមានចំនួនច្រើនមនុស្សជាច្រើនអត់មានការងារធ្វើនៅពេលចោះ Covid ក្រុមហ៊ុនថ្មីនឹងបង្កើតឡើងវិញក្រុមហ៊ុនចាស់ដែលបិទនឹងបើកឡើងវិញមនុស្សនឹងចាប់ផ្ដើមរកការងារឡើងវិញប៉ុន្តែការងារនឹងរកគឺពិបាកជាងមុនដោយសារតែតម្រូវការមនុស្សតិចប៉ុន្តែការតម្រូវការមនុស្សមានចំនួនតិចទេការងារមិនតិចប៉ុន្តែមនុស្សរកការងារច្រើនអញ្ចឹងប្រសិនបើអ្នកណាដែលបិទបងការងារក្នុងសម័យ Covid ក្រោយចោះ Covid ហើយចង់រកការងារឡើងវិញតោះតែយើងពង្រឹងសមត្ថភាពឲ្យបានល្អពង្រឹងសមត្ថភាពឲ្យបានល្អជាងមុនពិសេសគឺផ្នែកគំនិតច្នៃប្រឌិតហើយនៅបច្ចេកវិទ្យាបច្ចេកវិទ្យាបច្ចុប្បន្ននេះគឺអាចធ្វើអ្វីៗគ្រប់យ៉ាងបានក្នុងមួយនាទីបច្ចេកវិទ្យាអាចធ្វើរឿងជាច្រើនដែលនឹកស្មានមិនដល់បច្ចេកវិទ្យាគឺជាអ្វីៗទាំងអស់សម្រាប់ពិភពលោកក្នុងសហសម័យថ្មីគេថា Technology is everything សម្រាប់សហសម័យថ្មីនឹងមកនៅណាក៏ដោយក្រុមហ៊ុនណាក៏ដោយដែលមិនចេះជាជាគឺគាត់នឹងស្លាប់អញ្ចឹងបុគ្គលិកគឺត្រូវប្រែខ្លួនដើម្បីរកការងារថ្មីបានឬដើម្បីរក្សាការងារដែលមានស្រាប់គឺត្រូវតែបង្កើនចំណេះដឹងបច្ចេកវិទ្យាហើយនឹងកម្រិតឆ្នៃដិតបើមិនអញ្ចឹងទេក្រុមហ៊ុននឹងមិនຕົកទេអ្នកណាដែលគ្មានកម្រិតឆ្នៃប្រឌិតឬមិនចេះជាជាគេនឹងយកអ្នកល្អជាងមកប្រើហើយចុះចំណេះក្រុមហ៊ុនវិញថាតើក្រោយចក្រវិកក្រុមហ៊ុនអាជីវកម្មនានាគួរតែធ្វើអ្វីជារួមនៅក្នុងសម័យខូវីដយើងមើលឃើញថានៅក្នុងសម័យខូវីដអាជីវកម្មផ្នែកសេវាកម្មលំហែកំសាន្តនានាគឺសរោពងមន់ត្រូវបិទទ្វាររោងផលប៉ះពាល់យ៉ាងដំណំប៉ុន្តែអាជីវកម្មតាក់ទងនឹងសុខាភិបាលបែរជាទទួលផលចំណេញយ៉ាងច្រើនកັບក្រោយហើយសួរថាតើក្រោយចក្រវិកអាជីវកម្មមួយណានឹងរលុយបានច្រើនឡើងវិញធម្មតានៅពេលដែលឡានមួយកំពុងបើកនៅចម្ងាយផ្លូវដ៏វែងឆ្ងាយភ្នំពេញទៅសៀមរាបជាទូទៅចំណាយរយៈពេល6ម៉ោងឧទាហរណ៍ប៉ុន្តែប្រសិនបើយើងបានឈប់តាមផ្លូវយូរពេកឧទាហរណ៍ថាយើងឈប់បាយពេលព្រឹក1ម៉ោងឈប់បាយថ្ងៃត្រង់1ម៉ោងធ្វើឲ្យពេលវេលាការធ្វើដំណើរកាន់តែឆ្ងាយអញ្ចឹងនៅពេលដែលចេញពីហកបាយភ្លាមល្បឿននឹងរត់លឿនជាងមុនខ្ញុំមើលឃើញថាក្រោយចប់ Covid អាជីវកម្មដែលអាចទទួលបានផលចំណេញច្រើនឡើងវិញគឺផ្នែកលំហែកំសាន្តនិងម្ហូបអាហារក្នុងសម័យ Covid ផលប៉ះពាល់យ៉ាងគេគឺលំហែកំសាន្តហ្នឹងមកប៉ុន្តែក្រោយចប់ Covid មានន័យថាមនុស្សជាច្រើនគាត់និយាយថារួចពីជីវិតមកវិញអាជីវកម្មផ្នែកលំហែកំសាន្តម្ហូបអាហារហ្នឹងគឺនឹងមានតម្រូវការខ្ពស់ហើយក្នុងនាមជាម្ចាស់ក្រុមហ៊ុនជាច្រើនដែលបានបិទទ្វារក្នុងសម័យ Covid
quát đừng rô khơi cầm hoa chỉ trả hết ở quay ban chỉ cơ môn chỉ trả không sợ Covid quát ai ra xa chồng hô bán hãy hết ở quay ban chỉ cơ môn chỉ trả được bất phía không sợ máy Covid quát đừng rô mua là hết khơi thả tàu mua là hết đại kê ai cho chưa bán đòi sao quấy mua là hết đại quát bất phía được xài để tam để dương mưa khơi tới cơ môn chẳng lại nè đại tí mùi quát tuân bồng rong quát đừng bất phía được xài quát cơm hôn tiếng lai na đại miên thôn thì mà nữ mình cướp con nằm bay thôi ca nghĩa rư cỏ miên thôn thì mà nữ soi bởi vì tới cứ pra mà nữ miên sập phết con được bất thuyết để sai quật cơm hôn tiếng lai na đại vô mình đai tầm nhẹ tầm non to lớn thông chi sập phết con nâng bất thuyết để sai quật bởi này dây vàng khay cơm hôn na cái đau đại pra bom on sạch nhiệt mất phết đại miên sập phết oi thôi ca cái thống cơm hôn nâng ở lồng chẳng cái nói cho khu vực cư kê bỏng riêng dương hai tháng đảm bây cực rộng hôn để cho chương bán rít chậm ra bán cư chực rộng hôn đại pra mà nước miên sản phẩm miên tay bốc cả lực đại miên sản phẩm tế tay ai chui rộng hôn đại chậm ra bán chẳng nẹ rô xí cốt bạc cốt chỉ dù lai tha khu vực bạc đã tương cốt bờ sân chỉ nè anh trong cho chương không sống mai khu vực nâng rít chậm ra cốt sống vực cư à quay để sống khán trời miên tuân bổng rõng tí bí cứ pra thôn thêm mà nữ đàm mê chậm đây đang bất bạc cập kê tay này dây biệt hà ông bơ bốc rồi lối cứ chia sở trời này cả vụt có bánh tay ca pra thôn thêm mà nữ khóc chùm niên khóc khó đáy cứ việc cứu thân ạ chứ ông bơ bốc lối để tiệt phần này ai cả chuẩn chỉ tu tới bánh hà rồi bác quát cứ pra mà nữ khóc chùm niên đại bắt đầu ở rõm tới lớp bóng bó sẵn như chữ cố bờ khí mê mặt phép mình nữ tưởng ơn nâng bóng phái ở chiếc cả chỉ rôm nơi khá rong ca rô xí khá cho khu vích khá môn tiền ớt tiền tui tiền thông ở quay để ta bắt đầu rõm khá như kế cứ xôn pra thôn thiên mình nữ đại miên chậm nè đăng bóp bì sao sẵn mặt phép bất bà cọt nâu na khá đáu mau bì na khá đáu ở quay khá đáu cứ tớ cầm nọt thá bờ nè chết này bà cái này trên căn ngang nghề thổ anh nó cứ chỉ rương mối đại cho anh ta thừa cho khai phái xa thì là nạ vinh phái sẵn cung vinh chỉ rôm như sự kết khởi khăn ông phái xa thì là nạ thân nạ đất nôm ông phía mùi na cả đáo ấy đại pra mà nước khâm miên sầm mắt tập hiếp cứ phái này nó mân đi chậm ra anh tê bố mà nước được miên sầm mắt hiếp nó có cứ chỉ chân đại bọc ba áo đa thờ mộ ọt miên sầm mắt hiếp thưa ấy miên chậm ra anh tê rư có dương pra quát khó chùm niên bờ quát chết cắp thân áo dương áo quát tờ xuất trây có vi mà đi chùm ra đây chung ca dương kết hà mình nữ để bốc vào lối cứ chia một cô lại thôi ông viết mình đi chùm ra cứ chia đường vật bánh tay nơi bê đây mình nữ nâng là ồ hai bánh tay dương pra quát khó chùm niên anh ông viết rưu thân áo chương bốc vào lối điện quát chết ở làng đạp thân áo tê bánh tay mấy cơ áo tờ xuất trây anh ông cứ pra phong thêm nước khó chùm niên này chẳng phát này xa thì nạ cựp ông gặp phía tầng ớt bỏ sân bởi cho ông phía khu này đi chẳng ra bán tì mùi cứ trái bà mà nước này mới sử dụng phía bất bạc gọt hay bà ở trong chùm nền đã có chết bất bạc gọt anh ấy bà khá đây chùm ra từ một bàn bỏ sân bởi dương bà gọt mình trong chùm nền mình trong chùm nền thế tôi bởi chỉ có chết bà này khá đây bà này bà bà khó chùm nền miền này thì sử dụng bà ngon có mình đi chùm ra bán thế sở rốt giang khlây đèn phân tích sắc xa rồi bỏ rốt tăng bị thân áp bạc thăm rồi hốt đông bị chia lấy mà hạ chia lấy à quay để tôi thử cứ tôi để riêng ai bàn khăn miễn tại cao áp rốn đó chấp bàn luôn rừng môn tuôn sầm mây đi tôi ai ai dương khăn gì nè chạy đăng hai ai bà khúc bởi chơi nhìn một thôn thiên mà nước khăn ông bà tê phong nào ở xuyên phục lộ vọng phân tích ai cả chôn khăn ông niệm bộ cử lực tôi thấy bồng rừng sầm mắt tập phiếp khôn ai bị xế cứ phân tích và check và chia tình lộ trí nâng cầm đất chân này bởi đất ai miền là bởi sân nhờ ăn miền đất chân này bởi đất cứ cân mà bởi cân cứ cầm hôn kìm tốc tê kìm bởi chốc nâng cầm bạc rô càng nghe thưa đây phần này ai chìm cầm ai chôn thật ơ đại bán bất phía đòi xa khâu vích đòi xa tuân khuôn ai mừng khúc đòi xa khuôn ai pra bom ôn sạch nhiên ưu mà nước miền sầm mặt tập hiếp ai thưa càng nghe thông ta đã cài pra chìm bằng toàn cứ pra mà nước miền sầm mặt hiếp cơm hôn đại ban cho chương ban cho lon cần nã covid quất và quất chị đăng hai tháng đại quất cho chương ban
cứ đòi xa thì con miên tuân bằng rong con miên mà nữ miên sản phẩm hai cứ chỉ ở cả hai để con ai promo mà nữ bậc cai tam ban chờ đòi xa p covid nhưng cứ miên mà nữ chỉ chán bắt mong càng nghe thôi chẳng cơm hôm nay cho chân bán con nừng rứt đại khang đại kê này dây thá nè có cứ cò và nè miên càng là miên và thiên là bắt được khi này dây thanh này miên và nâng sông vào quân chờ